អូនធ្វើការថ្មីមិនមែនអ្នកស្រុកណា ចាបងខ្ញុំទៅបញ្ចូលថ្មីខ្ញុំមួយពីស្រុកពួកបង អឺអ្នកស្រុកជាមួយគ្នាសោះអញ្ចឹងខ្ចី10ដុល្លារសិនមកចឹងចាំស្អែកសង បងសុំស្រុកគេសោះហ៊ានខ្ចីលុយ អេតែលេងថាមីអូនស្មើស្រុកគ្នាឯងខ្ចីលុយបាន អូបងធូរទ្រុងតែខ្ញុំខំទៅពេញបងអត់លុយផង អឺអូនឯងចូលថ្មីអញ្ចឹងចេះអង់គ្លេសខ្លះអត់ អូបងខ្ញុំអត់សូវចេះតិចតិចហ៎បង អមអីទេចឹងចាំបងបរៀន ចាបងចា អមនេះចាំបងប្រាប់ពេលអូនឯងទៅគោះទៅភ្ញៀវអូនឯងនិយាយពាក្យថា housekeeping បានគេបើកពេលឲ្យយើងសម្អាតបន្ទប់យល់នៅអូន អូយកឲ្យបងអូច្រឡំខ្ញុំធ្លាប់ហាត់ទាហានបង ថាទៅទៀនទៀតអូយបងអឺឈឺពោះផ្លេតបងសុំទៅបតឹងផ្លេតណាអញ្ចឹងអូនឯងកុំភ្លេចទៅគោះទ្វារភ្ញៀវណាអូនកុំភ្លេចកុំភ្លេចណា housekeeping ចាបងអូ housekeeping បង housekeeping housekeeping អូយស្នាក់មកមានណាឃើញតិចពាក្យបាត់ហើយមិញ housekeeping ក៏ housekeeping អូ housekeeping អូយល់ហើយចាំអីចឹង housekeeping housekeeping មាន housekeeping ចឹងទេ housekeeping អូបងមិនពុកជើងដួលច្រឡំនិយាយពាក្យ house sleeping បាត់ហើយ។